សួស្តីលោកអ្នកនាងមនស្សដល់វត្ថុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះខ្ញុំកែស្ជាតាសូមជូនកម្មវិធីផ្សាយរបស់វត្ថុខ្មែរពិភពលោកសម្រាប់ថ្ងៃសៅរ៍ 1 ខែចេឆ្នាំរកានៅប្រសាទពុទ្ធសករាជ 2005 លោកណេនអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់លោកព្រំសានរ៉ាប្រធានក្រុមប្រឹក្សាពិបាលនៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងស្ដីពីដំណោះស្រាយបញ្ហាបោះឆ្នោតនៅកម្ពុជាតាមដោយនីតិសិភើខ្មែររៀបរៀងដោយលោកសានសវិតបន្តមកមាននីតិតន្ត្រីប្រចាំថ្ងៃតមកមានជីវប្រវត្តិវីរៈបុរសខ្មែរលោកសឹងហុកថេនបន្តមកទីនីតិហេតុអ្វីបានជាយួនចូលមកគ្រប់គ្រងកម្ពុជាពីឆ្នាំ 1995 រៀបរៀងដោយលោកនួនសុខវែងរួចហើយបញ្ចប់កម្មវិធីសាធារណៈថ្ងៃនេះដោយនីតិពីនេះនោះរៀបរៀងដោយលោកសានសវិតចាហើយជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីថ្លែងរបស់លោកព្រំសានរ៉ាប្រធានក្រុមប្រឹក្សាពិបាលនៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកអធិប្បាយអំពីដំណោះស្រាយបញ្ហាបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាចាសូមអញ្ជើញស្ដាប់ដោយតទៅ សួស្តីអ្នកមានបុណ្យធម្មកថាជាទីគោរពនិងជាទីនឹករលឹកខ្ញុំព្រមសានរាប្រធានក្រុមប្រឹក្សានាយកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកលទ្ធផលនៃការបោះឆ្នោតបណ្ដោះអាសន្នអស់លោកបានជ្រាបស្ទើរតែគ្រប់គ្នាហើយគឺថាគណៈបកចំទោះបានប្រហែល 482 មេខុំនិងគណៈបក CPP បានប្រហែល 1 មួយពាន់ 162 យកពីភាគ3ទៅវិញបានសេចក្តីថាវាមកពាន់87យើងឃើញថាគណៈបកប្រជាជនគេនៅតែលើពីភាក3អានេះបានសេចក្តីថាយ៉ាងដូចម្តេចបានសេចក្តីដូចជាខ្ញុំជម្រាបបងប្អូនពីលើកមុនថាគេបានគិតគិតទុកជាមុនហើយស្រេចថាគេធ្វើម៉េចក៏គេតែតែឈ្នះយើងដែរឥឡូវគេវាយយកក្រុមប្រឹក្សាពីព្រោះមេឃុំចៅសង្កាត់នេះជាអ្នកទៅបោះឆ្នោត ជ្រើសរើសស្រុកជ្រើសរើសខេត្តហើយគេត្រូវជ្រើសរើសក្រុមប្រឹក្សាបរិយាណាចក្របាប់ទាំងអស់ដែលធ្វើគឺថាត្រូវឆ្លងកាត់រដ្ឋសភាហើយទៅសម្រេចដោយក្រុមប្រឹក្សាបរិយាណាចក្របាប់ខ្លះត្រូវការពីភាគ3ដូច្នេះហើយគេយកឲ្យលើសពីភាគ3ដើម្បីគេខ្ទប់ច្បាប់ណាដែលគេមិនចង់ឲ្យចេញទោះបីជាគណៈបកសង្គ្រោះជាតិឈ្នះនៅសភាក៏មិនអាចទៅឈ្នះនៅក្រុមប្រឹក្សាដែរដូច្នេះហើយ បានសេចក្តីថាគេវាយយកក្រុមប្រឹក្សានឹងបានហើយមកដល់ពេលនេះនេះជារបៀបដែលគេរំងធ្វើតាំងពីដើមមកសំណួរដែលយើងសួរថាតើយើងមានសង្ឃឹមទេថានៅពេលបោះឆ្នោតសកលឆ្នាំ 2018 ខាងមុខនេះតើគណៈបកសង្គ្រោះជាតិអាចមានផ្លូវឈ្នះគណៈបកប្រជាជនដែរឬទេចម្លើយថាវាអាចធ្វើទៅកើតតើធ្វើរបៀបម៉េចទី 1 យើងឃើញថាប្រជាពលរដ្ឋដែលបានទៅបោះឆ្នោតវាមាន 87% នៃចំនួនអ្នកចុះឈ្មោះហើយចំនួនអ្នកចុះឈ្មោះទាំងអស់ហ្នឹងក៏វា 87% នៃចំនួនប្រជាពលរដ្ឋទាំងអស់ដែរដូច្នេះហើយប្រជាពលរដ្ឋដែលបានទៅបោះឆ្នោតហ្នឹងវាបានតែ 77% របស់ចំនួនប្រជាពលរដ្ឋទាំងអស់ទេវានៅសល់ 23% ទៀតដែលមនុស្សមិនទាន់បានទៅបោះឆ្នោតក្នុងនោះរួមមានប្រជាជនដែលទៅធ្វើការនៅបរទេស ប៉ុន្តែប្រជាជនដែលនៅក្នុងស្រុកហើយដែលមិនអាចបោះឆ្នោតបាននេះអានេះជាកលឹះដែលយើងត្រូវទៅធ្វើយ៉ាងម៉េចឲ្យបានប្រជាពលរដ្ឋទាំងអស់ហ្នឹងមានសិទ្ធិទៅចុះឈ្មោះហើយអាចនឹងទៅបោះឆ្នោតកើតទី 1 ទី 2 គឺថាគណៈបកសង្គ្រោះជាតិហ្នឹងត្រូវធ្វើតាមស្អីដែលយើងបានសន្យាអមតាយើងសន្យាថាមិនមានពើពុកលួយជួយប្រជាពលរដ្ឋធ្វើសបុតកំណើតធ្វើស្អីដោយមិនមានយកលុយយកកាក់អានេះជារឿងដែលមិនពិបាកធ្វើជួយ រកផ្សារផលិតផលរបស់គាត់បងប្អូននៅក្នុងស្រុកហ្នឹងចែករំលែកទៅលក់ទៅដូរការជួយដូរបស់គាត់ហ្នឹងឲ្យគាត់រកមធ្យោបាយរកប្រាក់ចំណូលបានច្រើនជាងមុនអានេះគឺជាជោគជ័យបើកាលណាយើងធ្វើអាហ្នឹងគឺថាបានជោគជ័យហើយមួយទៀតទី 3 គឺត្រូវធ្វើយ៉ាងដូចម្តេចឲ្យយុវជន
ឲ្យបញ្ញវន្តឲ្យអ្នកមានសមត្ថភាពចូលមករួមធ្វើការជាមួយគណៈបកនឹងឲ្យបានច្រើនបង្ហាញពីសមត្ថភាពរបស់យើងអានឹងហើយគឺជាកិលឹះដែលធ្វើឲ្យអ្នកសង្កេតការទាំងអស់ប្រជាពលរដ្ឋទាំងអស់មើលឃើញថាយើងមានសមត្ថភាពអាចនឹងដឹកនាំប្រទេសទៅតាមសេចក្តីសន្យាទៅរកវឌ្ឍនភាព ใส่เดี๋ยวยืนจังบ้านเฮ้ยนั่งบังหายมูลฐานบังหายปีรัฐเพียบได้ยืนอาจจะกัดนี่ครั้นแต่เจี๊ยกันลึกได้คณะปะสังครุเจี๊ยไต่ทั่วแต่เรื่องในสำคัญคือปรเจี๊ยโบราณขมายครูนไอได้จีเนทเวอร์โดยเกี่ยมท่าเฮ้ยเกี่ยมท่าในมาไพ่ใบเพียรอยเตี้ยนได้เหมือนไอจะบอกชนะบ้านดอกกาหนามุ้ยคือปรเจี๊ยโบราณนั่งเฮ้ยเจี๊ยเนี่ยมันจะชนะปรเจี๊ยโบราณนั่งเฮ้ยคือเจี๊ยเนี่ยเมียนนายคือเจี๊ยทอมมึกเจี๊ยเนี่ยเมียนบ่นได้
ពើពុករលួយដែលស្អីស្អីសពគ្រប់នោះដែលយើងដឹងអ្នកខ្ញុំបាយធ្វើថាទេបាយទេប្លន់ដីប្លន់ទឹកប្រជាពលរដ្ឋធ្វើបាប្រជាពលរដ្ឋសពគ្រប់ហ្នឹងកាប់ព្រៃព្រឹក្សាស្អីស្អីហោហាយចឹងដូច្នេះហើយធម្មកទាំងអស់ហ្នឹងហើយអ្នកមានបន់ទាំងអស់ហ្នឹងហើយដែលមកភ័យ៣%ទៀតណាដែលមិនទាន់បានចូលខ្លួនមកជួយដោះស្រាយបញ្ហាប្រទេសបាទហ្នឹងហើយគឺជាចម្លើយធំជាងគេបំផុតគ្មានអ្នកណាអាចជួយដោះស្រាយប្រទេសយើងក្រ
dương chốt một cột, thứ mấy cầm ao dương tự bỏ sạch cột, thứ mấy cầm ao dương miền sạch thị, miền cạt, miền xây xây, để chỉ sạch thị ra bỏ dương nâng kia nâng khổng túc, kia nâng khổng bắt kia thua dân ná cầm ao dương ai cho rô một chủ bài nâng cột. Còn tay, bỏ dương chi mà chạy sạch nào thôi, dương mình khổng bằng, tự bỏ rô, cạt, cái đá sạch nam tầng ổn xâm rạp vô tự chốt mũ hỏi nâng chia, cầm hô rô bỏ. ធម្មកថាអ្នកគ្នាទាំងហើយយើងមិនបានបំពេញការតកិច្ចរបស់យើងជាអ្នកស្នេហាជាតិរបស់យើងជាធម្មកពិតប្រកបទេហើយចំពោះអ្នកធ្វើការនៅរោងចក្រក៏ដូចគ្នាដែរគឺថាយើងមិនអាចនឹងថាអីខ្ញុំនៅធ្វើការគេមិនឲ្យខ្ញុំឈប់ហើយខ្ញុំមិនអាចទៅបោះឆ្នោតកើតអានឹងគឺជារឿងដែលមិនត្រូវនិយាយថាដូចនេះទេយើងត្រូវតែរួមជួបបាយសម្រាប់យកជោគជ័យជាការប្តេជ្ញាចិត្តរបស់យើងយើងត្រូវតែហ៊ានលះបង់តែទួចដើម្បីដោះស្រាយបញ្ហាជាតិហើយប
ហើយអីហ្នឹងគឺថាក៏គួរតែរួមមជ្ឈបាយសម្រាប់ធ្វើត្រឡប់មកបោះឆ្នោតវិញឲ្យទាល់តែកើតហើយចំណែកបងប្អូននៅប្រទេសក្រៅទៀតនេះខ្ញុំថាពីដូចជាវិញតិចយើងអាចអនុញ្ញាតបានប៉ុន្តែអ្នកនៅក្នុងស្រុកហើយនិងអ្នកនៅធ្វើការប្រទេសថៃ គួរតែធ្វើយ៉ាងណាឲ្យបានត្រឡប់មកវិញបោះឆ្នោតឲ្យទាល់តែកើតហើយចំពោះអ្នកណាដែលចេះតែខ្លាចចេះតែញឺតចេះតែស្អីហ្នឹងគឺថាអាហ្នឹងក៏ជាការតែប្រកែករបស់បងប្អូនដែរត្រូវតែឈប់ខ្លាចឈប់ញឺតត្រូវតែមកបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិដើម្បីឲ្យយើងមានលទ្ធភាពដោះស្រាយបញ្ហាជាតិទៅអនាគតកើតហើយចំពោះអ្នកដឹកនាំរបស់គណៈបកសង្គ្រោះជាតិ ចាប់ពីថ្ងៃនេះតទៅរហូតគឺថាត្រូវបង្ហាញបង្ហាញពីការខំប្រឹងរបស់លោកយកឧទាហរណ៍ចូលទៅក្នុងឃុំណាមួយយើងនាំគ្នាទៅធ្វើបង្ហាញគេថាតើដីនៅក្នុងឃុំដែលយើងធ្វើហ្នឹងយើងធ្វើទៅវាបានចេញយ៉ាងម៉េចប្រកាសលទ្ធផលក្នុងឃុំហ្នឹងពេលដែលយើងធ្វើទៅហើយហ្នឹងបង្ហាញប្រជាពលរដ្ឋឲ្យគេឃើញថានេះឃុំនេះបានប៉ុណ្ណេះឃុំថ្មីមួយទៀតយើងបានប៉ុណ្ណោះឃុំថ្មីមួយទៀតយើងបានប៉ុណ្ណោះបង្ហាញគេ
ตามปีใบเลียนตะบุญเลียนเนี่ยอย่างติดหอยในตามคุ้มสังในตามมันดูบอชนาทเซิงเซิงนั้นยืนเต้าบังหายปีสมัติเพียบได้ยืนอาจดักนอนเตอร์เมียนกายจำราหนุ่มร้อโดยสารแล้วยืนอาจกันบานคุ้มขลาหอยบังหายในตามคุ้มนั้นเตอร์อันนั้นเจียอติฮอดักเกี้ยนังอาโยเตอร์เปรียบเทียบเราเปรียบยืนเฉลี่ยชนะหอย ហើយមានទៀតគឺយ៉ាងដំណេចដើម្បីអស់ទាញយុវជនអស់ទាញបញ្ញវន្តឲ្យចូលមកខាងយើងឲ្យបានច្រើនដើម្បីជួយឧបត្ថម្ភធ្វើការរបស់យើងនឹងឲ្យប្រជាពលរដ្ឋឃើញយ៉ាងច្បាស់លាស់ចំណែកឲ្យប្រជាពលរដ្ឋវិញគឺថាអ្នកធម្មកទាំងអស់អ្នកមានបុណ្យទាំងអស់ត្រូវតែខំពុះពីគ្រប់មជ្ឈបាយ
thua dân được đích ở rô, cảnh đắc xa nam xâm rạp thua ca chọc chú mùa nâng, ôi bán cực cực khá nha, bộ bán cực khá nha, ôi bán dân trơn bạc rà ma, ôi lước phi mà liên mùn phi bọc xa đạo ni tơ, mình ta lấy dân cái nạp bạc xong cổ chết bán bệnh liền, thì nó dân trơn rô dân tích ná, buôn liên cả lạc. Đồng bây ở trên đây là nạp bạc của chiều chuẩn. Đại miên là lợi bày liên cái là hỏi nó. Nâng nè, để thôi ca nơi bò đầu tiên tầng ô nâng. Có thôi đồng đạch nôm khi chôn tầng lọc màu ý. Bỏ xe nào tớp dương bàn chục chảy. Xong ô quân châm bò hãy ca vô trật tục đã sẽ đạp rồi bỏ một nẹ miên bòn thỏa mực tầng ô. Chia tì. Bà lúc chúi tại mực khai bì bày rồi ở rố. Có mình thôi ở lúc cro rồi hêm rồi hàm tỉ đai. Ai nâng miên mít khlát. Vậy lòng mặc nhóm thà cho à kinh chá sàn sư vết anh mà đếch cơ mình chui tớ. Hê hê, sàn sư vết mình miên chồng ca mà rích chồng ca cầu su. Rứ cơ chồng ca tùm piang bài chú bài phá em ấy nâng kê phòng tê lộn mà chá. Bác nhóm chui bàn ta bằng tích bằng tuổi bà nọ. Bác mùi khút bò rán ai lâu bạp nhóm thà. Kế mình rùm bưng xong chùm núi bì nô na tiệt hai. Bro, cổ xa miên khne chán chùi khne chân châm ở bốc. Bạn đại khuôn ánh, cứ nâu trăm tùm rõm gật trả thà nịt tàu. Mình đang chìa cam bia về riêng bì chiết nà mọc tế, à nật gật nà. Lên đang khuôn ấy ở thờ hỏi nông. Nhông xua thà ta chong ở khmai, chào sọc. Đôi khi nhông thư ấy nâng, chui dàng nà tế. Khmui khút bù rán có prap thà. Ở đây là ông chui, bê chạm bê nê tế kì phụ nhâm thông thông ở hai chân mặt rơi ca. Chúng tôi sẽ tiếp tục ra tục ai ôm nhận sai hạn chế quật chui chết với nhận ôm nhằm thời gian chẳng đá lộn. Bạn khuất bộ ràng thời gian ở hàng phần lệch ảo dứt tại cửa chết ổ ca từ sma chất chui UN này chuẩn phía khuôn cứ chui bỏ phải phía xa ở khmai đà mình chết xìa mình chết ổng ghế nâng nằm chuẩn phía khuôn đã ruộng trăm ca bình chuôn khuôn từ bộ tế thị bấy từ chùa Pết ở rưỡi cơ tờ rộp mê thịa vi chả đàm đã chả kết ca xa xa cùng bán cầm ráy khăn khâu ở vầy nụ tế bỏ chùi khmai khả nê anh. Bác nhóm bát bàn xông ở lục mùi khút bò rán chùi chùm rinh cả rần này ở bàn nè ri khá hàn đã hiên chô bà chăng nâng a chung ráy khoang đòi chương tụ tê bỏ niếng bàn đọc bài chương cúp rụp và cúp rụp logo, rồi bỏ hạ chẳng rai khóa. Bà lục mùi khút bò rán bàn thiên nia thà. Nên chúi khăn ông cả rần ấy, xóm cả thiên nia chìa mùi nâng UN. Tám đợt ách, chúi bàn. Bát ớt ấy thì là ông. Bà vây đợt thà chúi khmai bát. Chúi ở ông thịt mà đợt thiêu ông bà tế. Bà nâng thà bàn tàn áo bà nâng chẳng lòng. Tạm mơ, nhằm tình nạp nôn một quốc mình xuống nông tí tài hà này quốc. Đã dự án nguyên mấy hay là mùi dự án lâu thì nên là khăn để cả phụ viên chẳng ổng cư giá khai nào có mặt khai tại vì khai thì chẳng ổng bán cái áo ấy chứ mặc nhóm ban đầm nâng thà phụ ôn pro rồi bỏ lục rù tâm sở khốn nào rong chăm bình chuôn khuôn tàu bà tê thì bây dù chân nằm hỏi đôi chìa bà mùi chân nằm hỏi nào tại bình tân bàn tàu mùi khuất bà rán bàn bình dùl bì mù là hai đà rồi chăm dũ được chứ này. À lần này về bánh hà rương nếu bài lưu phục lưu ông là xa ở bất thế thì bây mùi chung nguồn này thì ở tùa chung bệnh luôn thế chẳng ông đó chẳng thức vì thua ôi chung bệnh luôn này phục thay nên vì bà tùa bất thế thì bây chẳng ông nhạc khác nơi chả vì nhóm đi lưu phí bất tí năm biết ông yên chứ. Chẳng bàn xua bì sở thân là phiếp rồi bà nè sẽ bù ra chả ná phê rì dê cầm sót rồi bà lô mà đất kèm lấy thà ta ai lâu ní dàng na ta hái kế có bạp mau được chứ này. Bọn nó là bằng chút của phong ổng. Và phía bố miên mà nè đại quốc nơi chung mùi nè xây bố ra chân án. Quốc thà nè xây bố ra chân án quốc ở trong chút này kê chân ổng. Quốc cũng là lạc luôn chân á. Và mình chút tin xong mà nhớ ta ổng. Khi ông xua bình chế thà ta bàn tàu bò ra tê hai rưu nấu. Kế cơ bạc thà tơ ta nâng chút bà rõ. Rụp nút ca bí mà sao mà ngay. Khi bạp thà nè sợi bù ra chân nâng côn côn nâu chê krong bằng cọ nà lại tê. Chúng bố cổ xa lô khút con kia dông tam xâm đầy khmui khút bò rá nằm bánh mênh. Khi ai chui khní trô trông chư vô phiếp nà sọc xìm bàn hơi. Bà lúc nè niêng bạp thà chong chui ô bật thâm. Bụi ní khmui khút bò rán xông bạc đề xa ết mình tù tùl.
Tại bà sân chỉ chẳng chúi bọn phụn Khmer đã tây tiết đã rất kích bì rộ bọp đề rì chan, một chú rộng nào sọc xìm, lục mùi nâng à xa dốt tàu aoi. Bà lô nên niên ai tệ tôn khmui khút bò ràn bán tàm rìa lê tu rà sạp tàu tàu ni, country code học sập bà mùi, sọc xìm, học sập bà mùi. Lê tu rà sạp cư xôn bà bấy, chật sập bấy, hà sập mùi, học sập chật sập mùi. អលូននាងមានស្ដាប់ជាទីគោរពរាប់អានយាយពីសៀមឬថៃនេះហើយថ្ងៃនេះខ្ញុំឈ្មោះក្បាលនឹងក្មួយស្រីរូបស្រស់របស់កនយើងអ្នកបាត់ដំបងគឺកញ្ញាដារាវីបាទមិនមែននាងមកត្អូញត្អែប្រាប់ថាកំឡោះលើ Facebook ចូលចិត្តតាមចែកចង់នាងដែលពូកែថតស៊ែលហ្វីស៊ែលហ្វួយឯហ្នឹងនោះទេបាទតែនាងមកតវ៉ារឿងដែលមានកុនឬទូរទស្សន៍សៀមវាអះអាងថាទឹកដី ខ្មែរប្រវត្តិសាស្ត្រជារបស់វាបាទខ្ញុំបានព្យាយាមបញ្យលប្រាប់ដារាវីថាយើងមិនគួរលោតកន្ត្រូលបែបនឹងនោះឡើយត្រូវស្ដាប់ឲ្យចប់ចុងចប់ដើមសិនក៏ប៉ុន្តែនាងដារាវីក្មួយសម្លាញ់របស់ខ្ញុំគេនៅតែតមកមែនទេគឺសរសេរទេមិនបាននិយាយឆ្លៃឆ្លងនេះទេគឺយើងសរសេរសារសងគ្នាតាមប្រព័ន្ធ Skype បាទនាងនៅតែច្រែកច្រែកដូចចង្រិតថារឿងកុនដែលកាលៃអីចឹងយូរយូរទៅកូនចៅជំនាន់ក្រោយវាជឿថាវាគឺជាម្ចាស់ទឹកដីខ្មែរអីចឹងបានជាតារាថៃនាងផ្កាយព្រឹកដែលខ្មែរធ្លាប់តែមើលនោះវាថាអង្គរវត្តជារបស់វាបាទរឿងបែបនេះខ្ញុំព្យាយាមអធិប្បាយតែគេមិនព្រមស្ដាប់ បាទខ្ញុំនិយាយច្រើនគេក៏នឹងចោទថាខ្ញុំជាសៀមកាន់ជើងសៀមឯណានោះទៅទៀតបាទខ្មែរយើងរសើបខ្លាំងណាស់រឿងអស់នេះបាទអត់ចេះគិតទេរសើបជ្រុលរឿងមីផ្កាយព្រឹកហ្នឹងយើងចាញ់បោកពួកអាកន្តោបម្ដងទៅហើយទោះជាមកទល់ពេលនេះក៏នៅតែមិនមានអ្នកណាដឹងខ្លួនថាត្រូវវាបោកទៀតបាទកាលពីខែមករាឆ្នាំ2003គឺ14ឆ្នាំមកហើយ តារាវីនៅរដ្ឋស្រាតនៅឡើយកាលនោះខ្មែរបានត្រូវពួកអាកន្តោបវាផ្លុំត្រជាដោយមានអាដេរិឆានហ៊ុនខ្វាងជាមេភ្លើងវាប្រកាសតាមវិទ្យុថាតារាទូរទស្សន៍សៀមអះអាងថាអង្គរវត្តជារបស់សៀមពេលនោះទំនិញសៀមអាជីវកម្មសៀមបានហូរចូលមកស្រុកខ្មែរដោយទឹកបាក់ទំនប់ព្រោះខ្មែរយើងនិយមផលិតផលសៀមជាងរបស់យួនប្រៀបគ្នាមិនបានសោះឡើយរហូតដល់ អាខ្វាងវាចេញបំរាមហាមនាំចូលប្រពុតរូបរចនាបថសៀមហាមនាំចូលក្បឿងនិងអិតនិងសម្ភារៈសំណង់ពីសៀមយួនវាដឹងថាខ្មែរមិនចូលចិត្តទំនិញពឹសពុលរបស់វាហើយវាដឹងថាខ្មែររសើបខ្លាំងណាស់កាលបើមានអ្នកណានិយាយពីរឿងបុរាណវត្ថុជាពិសេសអង្គរវត្តវាក៏អុចអាលថាមានផ្កាយព្រឹកនិយាយថាអង្គរវត្តជារបស់សៀម រួចហើយវាក៏បង្កជាបាតុកម្មតវ៉ាបញ្ជាឲ្យអាខ្វាងជានិយាយព្រមត្រជាថែមទៀតបាទដែលជារឿងដែលខុសជាទីបំផុតដែលនាយករដ្ឋមន្ត្រីម្នាក់ឲ្យអាលឲ្យមានការបះបោដុតស្ថានទូតប៉ុន្តែយើងដឹងដែរថានេះវាចោលព្រៃបាទវាថោកទាបជាងឆ្កែទៅទៀតយើងមិនអាច និយាយច្រើនពីរឿងវាបានទេមានតែឲ្យនិទះបាញ់បែងក្បាលវាឬត្រូវអាណាមួយបាញ់បែងក្បាលវាទៅចោះបាទហើយពួកយួនវានៅពីក្រោយវាស្រែកជេរបញ្ជូខ្មែរឲ្យដុតស្ថានទូតសៀមនឹងទៀតក្រោយពីនឹងក៏មានហាងរបស់ក្រុមហ៊ុនសៀមនានាជាច្រើនដូចជាហាងទូរគមនាគមន៍ស៊ីណវត្រារបស់ថាក់ស៊ីននឹងជាដើមបាទខ្មែរល្ងង់ធ្វើតាមកំរោលអេតបើគិតថាអង្គរវត្តនឹងវាជារបស់ខ្មែរ មានអាចកែណាមកកលៃការពិតមួយនេះបានប្រវត្តិសាស្ត្រគេទៅសេអស់ទៅហើយហើយគ្រប់ទិសទីគេស្គាល់ហើយយើងនៅតែខឹងទៅអីអាណាចង់និយាយថាអីអវិថាទៅចុះមិនដឹងក៏យើងមានអាកុំប្លិចស្ដង់ហ្វេរីយូរីតេនឹងខ្លាំងម្ល៉េះយើងអត់ចេះគិតអ្វីទាំងអស់បាទតាំងពីពីពាន់បីរហូតមកគ្រឿងឧបភោគបរិភោគយួនហូរចូលមកចំនួនទំនិញសៀម ហើយជាមួយគ្នាក៏មានថ្នាំពឹសថ្នាំពុលសម្រាប់ខ្មែរយ៉ាងឈាមត្រជាក់ទីបំផុតគួរឲ្យស្ដាយណាស់បាទបើយើងចេះគិតតែបន្តិចច្បាស់ជាមិនមានបញ្ហាតែយ៉ាងណាក៏ដោយការដុតស្ថានទូតសៀមឬថៃវាជាគម្រោងរបស់អាចកែខ្វាក់ហ៊ុនខ្វាងស្រាប់តទៅហើយ
ព្រោះវាបានទទួលបញ្ជាពីចៅហ្វាយយួនរបស់វាឲ្យធ្វើបែបហ្នឹងទោះជាខ្មែរមិនក្រោកឡើងបាត់បោក៏ពួកវាហ្នឹងហើយភាគច្រើនដែលចូលទៅដុតបំផ្លាញស្ថានទូតហ្នឹងគឺពួកអាស៊ីណានអ្នកទូអាចុះអួតទាំងឡាយនោះឯងបាទដើម្បីឲ្យវាបាផែនការនេះគឺដើម្បីឲ្យយួនវាអាចលក់ទំនិញលេខឆ្នាំពុលឲ្យខ្មែរយើងស៊ីឆាប់ឆាប់ងាប់បាទឲ្យអស់ពីស្រុកហ្នឹង ខ្ញុំបានតាមដានបាតុកម្មមុខស្ថានទូតថៃពេលនោះឬសម្លេងមីកន្តូបម្នាក់វាស្រែកបញ្ជោះខ្មែរឲ្យដុតស្ថានទូតវានិយាយខ្មែរមិនទាំងច្បាស់ផងបែរឡំបែរឡំស្ដាប់ល្មិចក៏នៅតែជាយួនកន្តូបបាទបាទចំពោះនាងដារាវីគេនៅតែច្រែកច្រែកបន្តទៀតថាគេតាមព្រឹត្តិការផ្កាយព្រឹកមិនទាន់ប្រកាសនោះឲ្យយកនៅក្មេងនៅខ្ញុំថារត់ស្រាតហ្នឹងតែក៏ជាង10ខួបហើយ នាងសរសេរថាតើការកលៃផែនទីអាណាចក្រអង្គរឬចក្រភពអង្គរថាជារបស់សៀមនឹងមិនត្រឹមត្រូវទេត្រឹមមិនបានទេខ្ញុំប្រាប់ថាឲ្យយកក្បាលគិតកុំឲ្យយកអារម្មណ៍សម័យអ៊ីតាលីគ្រប់គ្រងអឺរ៉ុបផែនទីអឺរ៉ុបក៏មិនដូចសពថ្ងៃតើបារាំងគេខឹងទេអ៊ីតាលីបែលហ្ស៊ិកប៉ូឡូញជេកូស្លូវ៉ាគីអីហ្នឹងគេខឹងទេពេលតែគេឃើញផែនទីរបស់ Third ចក្រភពទី3របស់ហ៊ីតលែរនោះមែនទែនវីដេអូឃ្លីបដែលបង្ហាញពីតារាសៀមពីរនាក់និយាយគ្នាអំពីទឹកដីសៀមនោះអ្នកដែលសរសេរខមមិននៅលើ Facebook សុទ្ធតែមិនព្រមស្ដាប់វានិយាយគ្នាទាំងដែលបកប្រែជាខ្មែរឲ្យស្ដាប់ទៅហើយបាទឬស្ដាប់ដែរតែល្ងងពេកចាំតែខឹងតែម្ដងកាលបើឃើញ ផែនទីសៀមលេបកម្ពុជាបាត់សូន្យទៅនោះបាទសូមលោកអ្នកនាងស្ដាប់ស្រីសៀមពីអ្នកវានិយាយគ្នាបន្តិចទៅមើលការបាត់បង់ទឹកដីរបស់ប្រទេសគឺជារឿងធម្មតាក្នុងសម័យរជ្ជកាលទី5បាត់ដីប្រទេសរបស់យើងបាត់បង់ទឹកដីជាច្រើនអស់គឺដល់ទឹកមួយដងអស់ប្រធានការដាក់អាណានិគមនៅក្នុងសម័យ ចឹងសម័យនោះគឺជាសម័យដែនបរទេសលោកខាងលិចគេនិយមប្រមូលប្រទេសចំណុយគឺត្រាហើយនេះមនេះឯងមើលនេះតើនេះគឺជាផែនទីប្រទេសរបស់យើងនៅក្នុងសម័យរជ្ជកាលទី4ប៉ុន្តែនេះវាគឺជាចំណុចដែលបាត់បង់នៅក្នុងសម័យរជ្ជកាលទី5នេះឯងមើលទៅអូហូនេះច្រើនដល់ម្លងផងឯងកូន មនីឯងសាកិតមើលតើថាជនជាតិយើងសម័យមួយគេរស់នៅយ៉ាងជាចាប់ខ្លាំងប៉ុណ្ណាក្នុងសម័យដែលគេចង់លេបយកទឹកដីរបស់យើងគ្រប់ពេលវេលាបែបនេះបាទសូមអភ័យទោសសម្លេងមិនសូវច្បាស់បាទព្រោះថតបន្តមកទៀតក្នុងកុនឬក្នុងទូរទស្សន៍មុនដែលខ្មែរយើងនឹងលោតកញ្ជ្រោលជេសៀមថាវា កលៃប្រវត្តិសាស្ត្រយើងគួរតែសួរខ្លួនឯងថាយើងចេះប្រវត្តិសាស្ត្រច្បាស់លាស់ហើយឬនៅប្រវត្តិសាស្ត្រខ្មែរមិនមែនជាប់ឆ្កឹងនៅនឹងកន្លែងតែត្រង់សម័យចក្រភពអង្គរនោះទេប្រទេសនីមួយៗវារីកវារួមទៅតាមកាលៈទេសៈទៅតាមពេលវេលាមើលតែចក្រភពរ៉ូមក៏ដឹងហើយបាទសម័យមុននឹងដើមគ្រិស្តសករាជរ៉ូមធំប៉ុណ្ណា គ្រប់គ្រងលើប្រទេសស្ទើរតែទាំងអស់នៅខាងអឺរ៉ុបនិងអាស៊ីខាងកើតឥឡូវនៅមានទេកុនឬទូរទស្សន៍សៀមវានិយាយពីសម័យរបស់ស្ដេចព្រះរាមទី5បាទគឺព្រះបាទជូឡាលង្កនដែលទ្រង់ឡើងសោយរាជ្យពេលមានព្រះជន្មតែ 15 ខួបចំពេលដែលពួកអាណានិគមបច្ចឹមប្រទេសគឺបារាំងនិងអង់គ្លេសកំពុងតែប្រជែងគ្នាពង្រីកអាណានិគមរបស់ពួកវាជាពិសេស នៅអាស៊ីភាគអាគ្នេយ៍បាទតួសម្ដែងស្រីវានិយាយថាស្ដាយណាស់ទឹកដីសៀមដល់ធំទូលំទូលាយសម័យរជ្ជកាលទី4មកដល់រជ្ជកាលទី5រួញតូចយើងដែលស្គាល់ប្រវត្តិសាស្ត្រយើងដឹងថាសម័យស្ដេចព្រះរាមទី4គឺព្រះបាទមង្គុតនោះដែលសោយរាជ្យពីឆ្នាំ 1851 ដល់ 1868 គឺចំពេលដែលកម្ពុជាយើងស្ទើរតែរលាយបាត់ពីផែនដីទៅហើយ
สมัยอังดวงมาปั้นปั้มใบร้อยสายซับดอนมาปั้นปั้มใบร้อยหกสับคือเต้าขณีหนึ่งสมัยมงกุฎหนึ่งเซียมเวทาสกขมาจีรบอเวียโปรยงเรากล่าวอำนาจเวียสตัดขมาคือเซียมเวจินเนะบำเปะมงกุฎเอาอีบ่าจีเรื่องธรรมดาดันเอาสมัยสตัดเปรียมตีบุญตึกได้เซียมเวทมตุเลียลบสกขมาสกเหลียวบัดอ้อเฮ้ยมาเลนึงก็เวกรุบกรองโหดดอกกอปีนังกอสลายเนาะมันเคยท่าเซียมเวกะไลประวัติศาสตร์ตรองนาผองกาปิดเวนเอาแต่เจียกาปิดเมียนตายืนเพลินนึงได้แต่นำเครือคังมันดังกล่าวดังกันตุยบางปอนขมาชอบจระลาวคังชกวดชกวดบ่าหนึ่งบ่าน้อยบ่าสนับเอ่ยชบะให้พิจารณาเปรียบเทียบไอเกษามุนหนึ่งคังข้อคังโคยคังขาดเมนุ่งดักขมากลัวคังคือยืนกูคังยุ่นเนาะเวียกำปองตะเล็บสกขมาได้ขมาปูกายคังกำปองรอเนื้อเวียปโดชมวเรียจีเทียนีขมาจีนำอย่างมันนั้นมันเคยเนี่ยนาคังต่อว่าเวียเต๋อได้เสียมเวียธาบังโกวัดทลับจีรบอเวียก็เวียมันขอเพราะเสียมเวียจีเจ้าเวียทลับพลันรถบุญพลายองโกระบบขมายทเวอร์โฮตั้งแต่เป็นเยียดเนื้อเหมือนบ้านนมขณีรถเจ้าหลงโก้หนุ่มนำมาปั่นบุญรอยซ้ำสมุยกลายมาเสียมเวียกรุบกรงศอกขมายรวมเตียงดับบอลองโก้โรโฮตัดดอชเน่ขังเล็กในตันเล่เมกงหายกันหลายคราตัดดอเปียมเมนอบาตอนนี้เจ็บประวัติศาสตร์เจเรื่องปีอัตยตะกาลเรื่องเวจับอัตหายหายจะบะก่อนไอ้เลือประวัติศาสตร์กินยิงจังต้องไปขอไอ้โดยขมาเยิ้งกาปีสมัยองโกกรุบกรงประเทศภูเมียหรือก็เซียมสับไงหรือก็มาเลย์มาโรโฮตอดมาเลย์มาไอ้นึงไม่ได้ก็ปู่ประเทศอานุกิมันคังพองเต๋อคำท้าไปชกวดบ่าโดยฉะนั้นเซียมไปจังในเยสเอก็เอาวินเยตุจ่อเพราะกาปิดเป็นนักตะเกียกกาปิดคือองโก้ให้องโก้วัดจีพีเซ่ขมายเนี่ยสร้างมันข้อปีประสาทเนียนรับรอยรับปันกันหลายดาวอารัตเรียนเอาสกเซียมสกลาวสับไงนี่นุเต้ประสาทนี้มวยนี่มวยโดยเจียพนมรุ้งเอาบุรีรัมสีขอรภูมิเอาสุรินวิมายาหรือพิมายเอานกเรียจะใส่มาเตียงเซียมเตียงอันตรายเชียดเกสเกิลท่าเชียร์บอกขมายวันนั้นให้ยืนตัวเพย์คลายไปโยองโกวัดที่รื้อมันได้ก็หลงงวงมาแล้วบ่ากูแต่ฉลาดบันเต็กบ่าน้าลงในเนียงได้ปุกกายคังเรื่องเหมือนกูคังนุ่งยอมท่าหมอกคังเรื่องดามีนสกดายเรกาท่าประจมโนลปีสมบทโจลอเทียนประวัติศาสตร์องโกเต้าองกาอับสรายกตัวใจอ่อยยวนเปียกันดาลนุ่งเรื่องนี้สัวรัฐบิบาลเดริชานเวมือแต่ประบาลปีองโกวันนั้นเต่านาอ้อให้โยตเทอร์สเอระบาดได้ยืงบัดบองกับไลท์เหม็นคังต่อคังเรื่องสมาสมัยระบาดคนซิมมานานุตัวเองยังท่าอ้อละบ่ายังมันดังเจนี่เย่ยังนาเตียดไอซัมมกมนุษย์ประเภทดับเบาเหม็นชื่อโยเชอร์จะนี่เต้บ่าสมรำลึกท่ากาบังกออาเรเพียบจมวยซิมเป็นนี่เนี่ยจำนั้นคือปัวอากับใบคว้าให้หนึ่งกูอายวนกันโตบจะวายเวียขมายยืนคาดประยาวบ่าจีบิแซขมายรับไซน์รับเลียนเนี่ยดาวตัวปึงเซียมโรคการเงียเถื่อนำเอาตัวเวียเมืองเงียยืนนุ่งแต่การนาเต้าตัวขมายยืนมันจำใบรถจอดสกตุโรคการเถื่อนในประเทศตะเต้ขณะดาวสกยืนนึงเมียนใดเมียนตึกเมียนไอกรุบซับแต่เปรย์ปรึกษาไว้ออกแต่หายบ่าอารมณ์ในเนียงมันจะสนับจิตใจกระบาดร้านเป็นอีพนุษย์ไงนี่สมเอวังทับไปไหนขังก็ขังตัวเจ้าพยายามเล่นรบวนแล้วเหล่านี้